បាទជំរាបសួរពុកម៉ែបងប្អូនហ្នឹងហើយថ្ងៃនេះខ្ញុំមានត្រាក់ទ័រមួយគ្រឿងទៀតហើយដើម្បីថតបង្ហាញជូនបងប្អូនណាដែលមានតម្រូវការចង់បានត្រាក់ទ័រអឺ model M60 យកទៅប្រើប្រាស់យកទៅធ្វើស្រែចម្ការហ្នឹងហើយខ្ញុំបានមានត្រាក់ទ័រមួយគ្រឿងបងប្អូនហ្នឹងហើយត្រាក់ទ័រនេះស្អាតស្អាតណាស់បងប្អូនត្រាក់ទ័រនេះមួយជើងក្រោមមើលអីអត់មានជ្រាបមានលិចសើមទៅណាទេគឺស្ងួតល្អបាទត្រាក់ទ័រមួយគ្រឿងនេះគឺប្រភេទកង់កាប់បងប្អូនកង់កាប់មកក្រោយកង់កាប់ថ្មីថ្មីអញ្ចឹងនៅ99%កង់ហ្នឹងហើយត្រាក់ទ័រនេះគឺប្រភេទត្រាក់ទ័រផា7បងប្អូនស្លឹកផា7ត្រាក់ទ័រស្លឹកផាវានៅធំធំនៅកតុង90%ស្លឹកផាវាបាទរីឯផ្នែកខាងក្រោយនៃត្រាក់ទ័របងប្អូននេះដូចជាតគិអីហ្នឹងស្វិតកង់ក្រោយអីគឺអត់មានជ្រាបសើមអីទេបងប្អូនគឺនៅស្ងួតស្អាតអញ្ចឹងស្ងួតល្អហ្នឹងហើយត្រាក់ទ័រនេះគឺប្រភេទត្រាក់ទ័រឆ្នាំផលិតគឺ2023ក្តាស់ពួន24បងប្អូននេះពួនវាឆ្លងវាចូល24ហ្នឹងប៉ុន្តែគាត់ថាវាមិនទាន់ពេញ24ទេស៊ីឡាំងវាគឺ 3x បងប្អូន 3x ហ្នឹងហ្នឹងហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ត្រូវការត្រាក់ទ័រ model M60 យកទៅធ្វើស្រែចម្ការមិនខុសទេបងប្អូនត្រាក់ទ័រនេះប្រភេទត្រាក់ទ័រស្អាតហ្នឹងហើយមានអឺម៉ាស៊ីនអីអត់ទាន់មានប៉ះសោតនាតន័យទេប្រអប់លេខអេមហ្នឹងហើយរីឯអង្គប់វាគឺក៏នៅស្អាតដែរបងប្អូនគប់វានៅកន្ទង់90%បងប្អូនអង្គប់វាថ្មិញអីស្អាតហ្នឹងហើយហ្នឹងហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចមកមើលបានត្រាក់ទ័រមួយគ្រឿងនេះគឺប្រភេទត្រាក់ទ័រស្អាតបងប្អូនត្រាក់ទ័រស្អាតមកមើលមិនខកជើងទេត្រាក់ទ័រនេះ នេះម៉ាស៊ីនវាលះល្អបងប្អូនហ្នឹងហើយបងប្អូនត្រូវការចង់បានត្រាក់ទ័រមកមើលមកមួយគ្រឿងនេះមិនខុសទេហ្នឹងហើយហើយខ្ញុំបាទមានតែប៉ុណ្្នឹងសម្រាប់ចែកជូនបងប្អូនទស្សនាខ្ញុំបាទសូមអរគុណសូមជម្រាបលា។